កូនប្រុសតែខ្លួនហើយកុំអីអីអាហេកុំចូលមកកុំចូលមកកុំចូលមកហេតុអីកូនមិនឲ្យគេទៅភ្នំតកឲ្យលោកគ្រូប៉ៃសាងភាពស្អាតស្អំកូនវិញមកជាភាពអីគេពួកគេថាកូនបំពានលឿនអ្នកនាងសៀវខ្ញុំមិនអាចទេបើមានអ្នកណាប៉ះពាល់អាសៀវមែនខ្ញុំជានិតសំណាប់គេមុននេះកូនស្រឡាញ់អាសៀវហើយមែនទេលួចស្រឡាញ់តាំងពីពេលហាត់គុណនោះមែនទេនៅទីនោះខ្ញុំមិនដែលហាត់គុណនៅភ្នំតកទេមើលទៅគេមិនទាន់ជាសះស្បើយនៅឡើយទេកូនប្រុសកូនយ៉ាងម៉េចហើយមីម៉ាយលោកបងទៅពីប្រាប់ខ្ញុំថាមុនពេលបញ្ចេញចិត្តពឿអស់មិនឲ្យខ្ញុំប្រើកម្លាំងធៀបទេយ៉ាគូប្រុសកូនប្រុសគូប្រុសបងប្រុសបងដេះមកខ្ញុំមានចំនួនពិសេសជូនទីតាំងចៅចេញមកតាមានអំណោយមកឲ្យឯងលោកតាតាប៉ះលោកតាឲ្យលោកតាឬក៏ឲ្យខ្ញុំយ៉ាអេនេះទីតាំងបងប្រុសកូនប្រុសអ្នកស្រីស៊ឺឲ្យគេហាត់វិជ្ជាគុណបិសាចអីហេតុអីក៏ចម្លែកម្លេះមិនថាក្បាច់គុណអីទេជួយកូនសិនទៅបាទបងនឹងបញ្ជូនកម្លាំងឲ្យគេដឹងខ្លួនកូនប្រុសតែខ្លួនហើយកុំអីអីអាហេកុំចូលមកកុំចូលមកកុំចូលមកកូនប្រុសតែខ្លួនហើយអីអាហេកុំចូលមកកុំចូលមកកុំចូលមកអីអាឲ្យពុកម៉ែជួយទៅខ្ញុំគ្មានពុកគ្មានម៉ែអីអាអីអាមកនេះមកមកនេះមកនេះមកដៃខ្ញុំមានពឹសអីអាយ៉ាងម៉េចហើយអីអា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 បកជីងទៅទីតាំងហេអូនខាត់ឯនឹងដឹងថាបងនឹកដែរទេនឹកខ្ញុំហ៎ម៉េចតើខ្ញុំឲ្យរបស់ហ្នឹងទៀតទេនឹកជាមួយស្រីផ្សេងហើយនៅមិននឹកខ្ញុំទៀតទេអាយ៉ាទីតាំងតាំងចិត្តបងយ៉ាងណាអូនមិនយល់ទៀតទេហ៎ថ្ងៃនោះនៅលើកោះខ្ញុំឃើញបងនៅជាមួយស្រីម្នាក់ហ្នឹងឯងហៅថាចិត្តស្រឡាញ់ហឺបែខែងខ្ញុំក៏រត់អ្នកណាទៅដឹកថាបងគិតអីនៅថាមកស្រឡាញ់ទៀតទីតាំងតាំងអូនក៏ដឹងដែរថាបងមានជំងឺបើបងធ្វើអីឲ្យអូនមិនសប្បាយចិត្តនោះក៏មិនអាចមកទៅបងដែរហើយអូនមិននឹងដឹងថាបងឈឺប៉ាត់ឬមួយក៏ឈឺពុតទៅបើសិនជាបងធ្វើពុតប៉ាត់មែនហើយតែដែលបងចង់បង្ករឿងឡើងក៏ធ្វើជាឈឺអញ្ចឹងមានហេតុផលហើយតិចតាំងតាំងអូន
ហេតុអីក៏មិនយល់ពីបងអូនក៏ដឹងហើយជំងឺបងបើសិនជារើឡើងទោះធ្វើអីក៏បងមិនដឹងដែរថាមើលបើមានថ្ងៃមួយបងមកក៏រឿងធំប៉ុនមហាមេឃមែនអូនដឹងថាបងពិបាកចិត្តយ៉ាងណាទេអូនមិនដឹងទេតាំងពីអូនបោះបងចាញ់ទៅហើយមានដឹងអត់ថាអូនឈឺចាស់ប៉ុណ្ណានៅមានទៀតពីមុនអូននិយាយហើយទោះបងទៅរញ៉េរញ៉ៃជាមួយស្រីណាក៏ដោយក៏មិនចង់ឲ្យបងល្ងីល្ងើដូចពេលនេះដែរតែអូនលែងសាច់នោះទេហេតុអីក៏យកជាការប៉ិតហេតុអីក៏យកជាការប៉ិតណាធ្វើមែនតើឈឺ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 ពេលដែលអូនឃើញបងនៅជាមួយស្រីផ្សេងបេះដូងអូនដូចជាដង្កូវរាប់រយកំពុងចាក់ទម្លុះពិបាកក្នុងចិត្តណាទីងទីងតាំងតាំងបងសុំទោសបងខុសហើយដើម្បីបងអូនឆ្លោះជាមួយលោកតារាល់ថ្ងៃអូនថាចង់ទៅប្រគល់ពិភពគុណគាត់ថាពេលដែលអូនចាញ់ទៅគឺពិតជាត្រូវគេកុហកហើយអូនដឹងថាចិត្តគាត់បារម្ភអូនគាត់នៅតែម្នាក់ឯងចង់ឲ្យអូននៅកំដរតែពេលអូនឯកាវិញអ្នកណាកំដរទៅបងកំដរចេះចោះតាំងតាំងបងសុំសបត់ឲ្យតែបងមានពេលបងពិតជាកំដរអូនហើយធ្វើល្អដល់អូនបើមិនចឹងទេឲ្យព្រួយទម្លុះបែកដងនៅឯខោដល់ស្លាប់បងរលួយគ្រឿងក្នុងត្រូវថ្មសកត់ស្លាប់ពេលចេញក្រៅត្រូវគេបោកស្លាប់មានដុំថ្មបងនឹងរត់តិចតិចតាំងតាំងបងនិយាយច្រើនចឹងគ្រាន់តែចង់ឲ្យអូនដឹងថាបងស្រឡាញ់អូនចង់នៅជាមួយអូនរហូតហ៎តាទី4នំសំម៉ែមកមកបាទតើហើយលោកតារកខ្ញុំហ៎អាយយល់ថាយើងនឹងយ៉ាងម៉េចដែរល្អខ្លាំងណាស់មិញនឹងបងយើងឲ្យសម្លាប់ឯងតែឯងបានសំពះសៀវជួយធ្វើជាគ្រូសម្លាប់ឯងមិនគប់បីដង្កេមិនសម្លាប់ឯងខុសនឹងបងប្រុសយើងឲ្យយើងគិតយ៉ាងម៉េចវិញហ៎អេតាទី4ណាហើយបានជាតាទី3ចង់សម្រាប់ខ្ញុំគាត់មិនចង់ឃើញចៅខ្លួនការជាមួយនឹងមនុស្សឈួតដែលសំខាន់នោះគឺឯងវាយគាត់មុនមិនទុកមុខឲ្យគាត់សម្លាងហើយដែលយើងមានចិត្តទូលាយហើយគិតចេះចុះហើយយើងតាំងពីអ្នកធ្វើពុតជាប្រយុទ្ធគ្នាស្រួលឲ្យយើងដោះស្រាយបញ្ហាឡោះទីចាប់ដល់អើធ្វើស្អីហ្នឹងវ៉េតាទី4ហើយតាលេខក្បាច់អីហ្នឹងក្បាច់កណ្ដូបសិស្សជួយបានបង្រៀនទេអីម្ដងទៀតឡាច់អេអូកាលោកតាចង់ធ្វើស្អីហ្នឹងញុចចង់វិជ្ជាគុណវាតាអស់ហើយតាថាស្អីគេទៅណាហើយយើងទៅប្រាប់បងយើងថាមិនធ្វើកាត់ស្អីទេអត់អីទេអនុមសំមើលធ្វើស្អីទៀតម៉ែមិនវាយវាទៀតទេលោកតានិយាយខ្លួនឯងទេណាម៉ែណៃកុំភ័យសិស្សបងប្រមត់មិនត្រាដៃអាយ៉ូអូយូយូអូយូកំពុងធៀនអាយស្ខ្លាំងសំបើម្ដងខ្លាំងមែនតើអើយតិចតាំងចាអាយស្ពាក់គុណតាមួយហើយអូយូអូយូអូយូតាអីលោកតាលោកតាអូយូបាយយើងវាងាប់អេកាត់ពត់មានរឿងអីកាត់ឡើងតាទី3ចង់សម្លាប់បងហ៎ចង់សម្លាប់បងឯងមែនហើយហើយតាទី4ព្រឹត្តិការណ៍ពេលបងទៅវាយគ្នាឡើងក៏មិនទូគាត់អើកាត់ពត់រឿងគឺបែបហ្នឹងសោះហេតុអីគាត់ជាមនុស្សអញ្ចឹងបងកំភៃតាទី4កំពុងជួយយើងទេអូនមិននឹងអាចបន្តគាត់ទៅមែនហើយបងត្រូវទៅ2-3ថ្ងៃតើតែមកដល់ក៏ចង់ទៅហើយបងក៏មិនចង់ទៅដែរតែពួកភ្នំតកកំពុងតាមរកបងហើយជួនកំណាច់ទាំងពីរក៏ចិត្តទៅដល់បាក់ឆាងលៃដែរបងមិនរកពុកម៉ែទេបងម្នាក់ឯងទប់ទល់មិនបានទេ
ตตมาได้เต้อะไรจ้าอ้นตายช่วยบองได้ติดตั้งสำหรับบองบองยีรวยเฮยกาเปิดปุกไม้บองเนอร์เหมือนช่างไอ้ไปทีนี้เต้บองสัญญาไปเราเคยให้บองไปหยาบมาวินเพลียมอ้นเกิดเตมอลอ้นจะใส่กับมอมมวยต่างมูลบ้านจะรถแต่ช่วยปุกไม้เขมย์ขมาเกินนะเฮ้บองจ้องไอ้อ้นช่วยก่อนอย่างปิงมุกปิงมอลอเต้แม่ไหมบองสัญญาจังบ้านอ้นเอาเปิดใบทั้งไงเปิดใบทั้งไงพูดได้เนี่ยน่ามาทุบได้ช่วยบ้องเว้ยบ้องมาสัญญาเฮ้ยให้ได้ก่อนทุบได้กลับบ้านนี่ลูกเสือเนี่ยเราอ่อนกับชมนะ玉儿你怎么还叫我石夫人呢你跟娘说你是不是怕你爹送你去雪山派才不敢认我们玉儿这些日子มันดังทาก้นสร้างมาประกรรมเอาไว้ดีบ้านจี้ร้องตกลงบะอย่างนี้ไม่ปัจจีบรำนะเนี่ยมันแมนมาเข้มปัดแมนอลุสไซซือตัวเข้มจะเอาเนี่ยคลายจะมาระบอกเข้มแต่เข้มมีนไม้รวยหายหายก้อนมันสะอาดโดยอลุสไซเต้สะพูบังจริงดังกลัวหายยังไม่หายลมันจะซื้ออลุสไซซือจำนำมันดูจะล้อมหายเข้มมันแมนโกเนี่ยตั้งปีเต้จังไอจิมไปปะปะช่างเลิกได้ตีขยมไอ้ก็มันแม่จิมไปปะซื้อปุ๊บจะจะลองมันเอาให้ให้ไอ้เมียนชั่วไอ้อายุประมาณมอปีน่ะเนื้อเตี้ยเนื้อเมียนนาตีบังจริงก้นเติร์ดแบบบานทุ่นแต่ก็อาไปหยาบตามดำนาสันเติร์ดขยมมันดัง